តាមពិតសត្វស្លាប់ស្លាប់ជាង1000ក្បាលនៅបឹងស្នាយខេត្តព្រៃវែងដោយសារជំងឺប្រសាទបាក់សៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញសេចក្តីជូនដំណឹងយ៉ាងដូចនេះបន្ទាប់ពីមន្ត្រីជំនាញចុះពិនិត្យស្ថានភាពជំងឺសត្វស្លាប់នៅតំបន់បឹងស្នាយទួលពាន់តាលីឃុំធាយស្រុកបាភ្នំខេត្តព្រៃវែងរួចមកអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វបានបង្ហាញថាមានវត្តមានវីរុសជំងឺផ្ដាសាយបាក់សៃដែលបង្កដោយវីរុសក្នុងនោះគឺថាអនុក្រម HVH1សូមជម្រាបថាមានសត្វស្លាប់ព្រៃកំពុងឈឺនិងស្លាប់ជាបន្តបន្ទាប់ជាពិសេសសត្វចង្កៀលខ្យងដែលបានស្លាប់នៅក្នុងតំបន់បឹងស្នែហើយនៅក្នុងនោះមន្ត្រីជំនាញបានយកសត្វចង្កៀលខ្យងចំនួន5យកទៅពិនិត្យទើបឃើញថាមានវីរុសផ្ដាសាយបាក់សី